ហេតុអ្វីបានជាទម្លាប់តូចៗអាចជះឥទ្ធិពលដល់ជីវិតទម្លាប់តូចៗគឺជាគំនិតដែលផ្ដោតលើការផ្លាស់ប្ដូរសកម្មភាពប្រចាំថ្ងៃបន្តិចបន្តួចប៉ុន្តែធ្វើឡើងជាទៀងទាត់ដើម្បីបង្កើតលទ្ធផលដ៏អស្ចារ្យនៅពេលខាងមុខគោលការណ៍សំខាន់គឺការខិតខំធ្វើឲ្យប្រសើរឡើងតែ1%រាល់ថ្ងៃនោះក្នុងរយៈពេល1ឆ្នាំអ្នកនឹងក្លាយជាមនុស្សដែលប្រសើរជាងមុនរហូតដល់37ដងហេតុអ្វីបានជាទម្លាប់តូចៗមានប្រសិទ្ធភាពងាយស្រួលចាប់ផ្ដើមវាមិនទាមទារកម្លាំងចិត្តខ្លាំងឬពេលវេលាច្រើនពេកទេកាត់បន្ថយភាពនឿយហត់ក្នុងការសម្រេចចិត្តនៅពេលសកម្មភាពក្លាយជាទម្លាប់អ្នកនឹងធ្វើវាដោយស្វ័យប្រវត្តិបង្កើតភាពស៊ីសង្វាក់គ្នាការធ្វើបន្តិចបន្តួចរាល់ថ្ងៃប្រសើរជាងការធ្វើច្រើនតែម្ដងម្កាលបង្កើតទំនុកចិត្តការសម្រេចបានជោគជ័យតូចៗរាល់ថ្ងៃជួយបង្កើនជំនឿចិត្តលើខ្លួនឯងឧទាហរណ៍នៃទម្លាប់តូចៗនិងលទ្ធផលរយៈពេលវែងវិស័យទម្លាប់តូចៗប្រចាំថ្ងៃលទ្ធផលរយៈពេលវែងសុខភាពផឹកទឹកមួយកែវភ្លាមៗក្រោយភ្ញាក់ពីគេងជួយដល់ប្រព័ន្ធរំលាយអាហារ Metabolism និងភាពថ្លាឈ្វេងនៃចិត្ត10នាទីក្រោយបាយថ្ងៃត្រង់កែលម្អអារម្មណ៍និងកាត់បន្ថយហានិភ័យជំងឺធ្វើលំហាត់ប្រាណ2នាទីអាវ៉ង់5ដងកសាងសាច់ដុំនិងសុខភាពបេះដូងបន្តិចម្ដងបន្តិចចំណេះដឹងអានសៀវភៅ2ទំព័រអាចអានសៀវភៅបានច្រើនក្បាលក្នុងមួយឆ្នាំរៀនពាក្យថ្មី1ពាក្យបង្កើនវាក្យស័ព្ទនិងសមត្ថភាពភាសាសរសេរកំណត់ហេតុ1បន្ទាត់កែលម្អការគិតនិងការយល់ដឹងពីខ្លួនឯងហិរញ្ញវត្ថុសន្សំប្រាក់1ពាន់រដ្ឋអិរិយាកសាងទម្លាប់សន្សំនិងបង្កើតកញ្ចប់ថវិកាបម្រុងទំនាក់ទំនងផ្ញើសារសួរសុខទុក្ខមិត្តភក្តិម្នាក់រក្សានិងពង្រឹងចំណងមិត្តភាពគន្លឹះក្នុងការបង្កើតទម្លាប់តូចៗផ្អែកតាមសៀវភៅ Atomic Habits ធ្វើឲ្យវាងាយមើលឃើញដាក់របស់ដែលចាំបាច់សម្រាប់ទម្លាប់នោះនៅកន្លែងដែលអ្នកងាយឃើញដាក់ស្បែកជើងរត់នៅមុខទ្វារធ្វើឲ្យវាមានភាពតាក់ទាញភ្ជាប់ទម្លាប់ដែលអ្នកត្រូវធ្វើជាមួយទម្លាប់ដែលអ្នកចង់ធ្វើស្ដាប់ podcast ដែលអ្នកចូលចិត្តតែពេលធ្វើលំហាត់ប្រាណធ្វើឲ្យវាងាយស្រួលចាប់ផ្ដើមជាមួយសកម្មភាពដែលប្រើពេលមិនដល់2នាទីធ្វើឲ្យវាមានភាពពេញចិត្តផ្ដល់រង្វាន់តូចតាចដល់ខ្លួនឯងក្រោយធ្វើរួចឬប្រើតារាងតាមដានទម្លាប់ដើម្បីឃើញវឌ្ឍនភាព